បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះបាទខ្ញុំលើកយកព័ត៌មាននិងអត្ថបទស្តីអំពីបងប្រុសសិលីបាទមកជំរាបជូនប្រិមិត្តបាទប្រិមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាខ្ញុំនឹងជំរាបជូនពិតជាមិនធម្មតាសូម្បីតែសារព័ត៌មានល្បីឈ្មោះមួយក៏ចុះផ្សាយសកម្មភាពខ្លះៗដែលសិលីកំពុងសិក្សានៅប្រទេសចិនដែរវាជាការពិតរឿងដ៏អស្ចារ្យណាស់សូម្បីតែសារព័ត៌មានឈ្មោះល្បីមួយ Global Time ក៏បានចុះផ្សាយពីសកម្មភាពខ្លះៗរបស់ប្អូនប្រុសដូចសលីដែលក្នុងគណៈពេលដែលប្អូនប្រុសនេះកំពុងតែសិក្សានៅប្រទេសចិនហើយបើក្រឡេកទៅមើលទស្សនវិជ្ជាទូទៅក្នុងវីដេអូមួយនេះរឹតតែបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាសលីទទួលបានការស្វាគមន៍រាក់ទាក់ពីសំណាក់មិត្តភ័ក្តិនិងគ្រូប្រកបដោយមានភាពស្និទ្ធស្នាលហាក់ដូចជាមានក្រុមគ្រួសារតែមួយរហូតដល់ថ្នាក់ធ្វើឲ្យអ្នកទស្សនាវីដេអូនេះហើយសឹងតែស្រក់ទឹកភ្នែកព្រោះឃើញសលីទទួលបាននូវភាពកក់ក្តៅបែបនេះគួររំលឹកផងដែរថាកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2019ទើបកន្លងផុតទៅនេះដូចសលីបានធ្វើដំណើរទៅរៀនភាសាឯកជនមួយកន្លែងនៅខេត្តសៀងជាងភាគខាងកើតនៃសាធារណរដ្ឋប្រជាមានិតចិនតាមបំណងប្រាថ្នារបស់ខ្លួនសាលីកំពុងទទួលបានប្រជាប្រិយភាពល្បីមកទល់សពថ្ងៃនេះគឺដោយសារតែស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់ដែលមានឈ្មោះក្នុង Facebook Venus GWC ដែលបានបង្ហោះវីដេអូនៃការលក់វត្ថុអនុស្សាវរីយ៍របស់សាលីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2018មកម្លេះបាទគឺជាប្រិយមិត្តទាំងអស់គ្នាបាទតាមដាននៅរូបភាពបាទរបស់បងប្រុសសលីឥឡូវនេះបងបានទៅសិក្សានៅប្រទេសចិនហើយហើយឥឡូវនេះបាទបងបានគេថតរូបភាពមួយចំនួនបាទដោយបងបានពីមុនមកបងលោកអាវត្ថុអនុស្សាវរីយ៍នៅអង្គរវត្តបាទនេះគឺជាភាពល្បីមួយបាទរបស់បងបាទភាពឆ្លាតវៃបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា